ខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំផលិតគ្រាប់ត្រកួនបាន មានក្រុមហ៊ុន KSC គាត់ចាំទទួលទិញខ្ញុំអត់បារម្ភរឿងទីផ្សាររៀបសួរខ្ញុំឈ្មោះសៀងាវខ្ញុំដាំត្រកួននឹងរយៈពេលប្រហែលជា10ឆ្នាំមកពីចាប់អាជីពហ្នឹងព្រោះដីហ្នឹងវាចំណាយផលរឿងដាំត្រកួនទៅវាផ្លែល្អវាបានចំណេញរៀងច្រើនចាហើយមានក្រុមហ៊ុន KSC គេទទួលចាំទិញអញ្ចឹងដល់បានផលគួនបើថាប្រើទៅ វាបានល្អដាក់ទឹកបានល្អទៅមហាត់បានចំនួនប្រហែលជា2តោនក៏ជាង2តោនហ្នឹងបើដាក់ថែមមិនសូវបានទេវាចុះក្រោមហ្នឹងទៅទៀតបើដាំជាក្របទៅបានចំណេញច្រើនចាចំណេញច្រើនជាងយើងបាចគ្រាប់បាចយកដើមវិញតែគួនហ្នឹងវាមានលក្ខណៈធន់នឹងអាកាសធាតុទី2ហ្នឹងវាងាយស្រួលដាំទី3ហ្នឹងដើមវាដុះល្អស្អាត មានតម្រូវការក្នុងទីផ្សារអូបើរឿងថាថែទាំយកគ្រាប់ហ្នឹងវាយ៉ាប់ជាងយកដើមលហេតុដែលថាវានៅអាចយូរ6 7ខែអញ្ចឹងណាហើយយើងនៅបាញ់ថ្នាំដាក់ទឹកដាក់អីធ្វើស្មៅធ្វើអីចឹងច្រើនมันបានហូបបានផ្លែតែអញ្ចឹងអត់មានផ្លែទេអត់អត់ធ្វើស្មៅក៏អត់បានផ្លែដែរចាអត់ដាក់ទឹកក៏អត់បានដែរដាំយកដើមលោកអត់អីទេគ្រាន់តែថាយើងព្រោះអញ្ចឹងទៅបាញ់ទឹកបាញ់អីទៅវាតកួនវាដុះឡើងយើងចាប់ដាក់ថ្នាំដាក់ជីអីទិញទួចចឹងណាឲ្យវាឡើងតាមហ្នឹងទៅអូបើដាំដើមហើយនឹងដាំយកគ្រាប់ហ្នឹងបើយកគ្រាប់ហ្នឹងវាដាំគេអាចឈូសឆាយអីដាក់ជីដាក់អីពីលើឲ្យហើយបានគេបាចហើយមកតកួនយកអាយកគ្រាប់នេះมันបាច់ធ្វើអីច្រើនទេគ្រាន់តែភ្ជួរហើយយើងអាចស្ទូងជីកដាំបានចាអាហ្នឹងគ្រាន់តែភ្ជួរដូចថាមិនបាច់ធ្វើដីស្អាតពេកទេហ្នឹងហើយជីកដាក់ដាំអញ្ចឹងទៅចុងកាយជីកគ្រាប់ដាំក៏បានស្ទូងក៏បានដែរតកួនដែលថាចង់បានផលច្រើនដល់យើងថែទឹកឲ្យបានដិតដល់ចាហើយដាក់ទឹកឲ្យបានដិតដល់ហើយពេលដាក់គ្រាប់ហ្នឹងហ៎រយៈពេល6ខែបានបានផ្លែពេលដែលទុំប្រមូលផលកាត់តកួនហ្នឹងដុំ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 ឲ្យផ្លះដាក់ហាលដាក់ហាលវាឲ្យស្វិតស្ងួតចឹងទៅបានគេយកទៅបោកយកម៉ាស៊ីនយើងហ្នឹងបោកអាម៉ាស៊ីនបោកស្រូវគាត់ហ្នឹងយកទៅដល់អត់ទាន់បានយកទៅលក់ទេយកទៅហួយទៀតហួយឲ្យបានហែងហួយឲ្យចេញម្អងឲ្យអស់ហើយចាំហែងហែងយកគ្រាប់ល្អល្អយកស្អុយចេញខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំផលិតគ្រាប់ត្រកួនបាន មានក្រុមហ៊ុន KSC គាត់ចាំទទួលទិញខ្ញុំអត់បារម្ភរឿងទីផ្សារខ្ញុំលើកទឹកចិត្តបងប្អូនក្នុងស្រុកហ្នឹងខំផលិតពូជហ្នឹងឲ្យបានច្រើន កាត់បន្ថយនាំចូលពីក្រៅមកពេលណាយើងផលិតក្នុងស្រុកទៅយើងបានចំណូលក្នុងសហគមន៍យើងឲ្យសេដ្ឋកិច្ចកសិករយើងរីកចម្រើនសូមអរគុណបាទ។